ចាព័ត៌មានបន្ទាប់ចាតកតជាមួយនឹងការសំណេះសំណាលរបស់លោកបណ្ឌិតលីសុភាពជាមួយនឹងបងប្អូនដែលទើបតែបញ្ចប់ចាថ្នាក់មត្តជំសិក្សាទុតិយភូមិចាមន្ទីរសំណេះសំណាលសិស្សានុសិស្សទើបបញ្ចប់មត្តជំសិក្សាទុតិយភូមិនិងយុវជនសេដ្ឋកិច្ចកម្ពុជាចាលោកបណ្ឌិតលីសុភាពប្រធានសមាគមយុវជនសេដ្ឋកិច្ចកម្ពុជានិងជាប្រធានសមាគមសហព័ន្ធវិនិយោគនិងជាប្រធានគណៈកម្មការបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញបានអញ្ជើញជាអធិបតីភាពក្នុងកម្មវិធីសំណេះសំណាលជាមួយសិស្សានុសិស្សទើបតែបានបញ្ចប់មជ្ឈមសិក្សាទុតិយភូមិដែលមកតាមបណ្ដាចាស់ដែលមកពីតាមបណ្ដាខេត្តក្រុងនានាទូទាំង25ខេត្តក្រុងរួមនឹងយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញនាព្រឹកថ្ងៃទី4ខែតុលាឆ្នាំ2017ស្ថិតនៅវិទ្យាល័យព្រះស៊ីសុវត្ថិរាជធានីភ្នំពេញក្នុងពិធីសំណេះសំណាលនេះលោកបណ្ឌិតលីសុភាពមានប្រសាសន៍ថាក្រមម្លប់សន្តិភាពដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខដឹកនាំដ៏ឆ្លៀវវៃបានផ្ដល់សុខសន្តិភាពពេញលេញនៅទូទាំងប្រទេសលោកបណ្ឌិតបានបន្តថាបើគ្មានសន្តិភាពទេយើងក៏គ្មានថ្ងៃជួបជុំគ្នារៀនសូត្រក្រេបជញ្ជក់យកចំណេះជំនាញវិជ្ជាជីវៈដូចពេលនេះដែរថ្ងៃនេះយើងបានឃ្លាតឆ្ងាយពីឪពុកម្ដាយបងប្អូនញាតិមិត្តដើម្បីយកមកទទួលនៅវិជ្ជាចាស់ជំនាញវិជ្ជាជីវៈដើម្បីយកទៅអភិវឌ្ឍនៅស្រុកខេត្តរបស់យើងវិញក្នុងនេះក៏មានសាកលវិទ្យាល័យនិងវិទ្យាស្ថានមួយចំនួនបានផ្ដល់អាហារូបករណ៍ដូចជាសាកលវិទ្យាល័យវិទ្យាសាស្ត្រវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃសាលាមធ្យមសិក្សាបច្ចេកទេសចាស់ Service វិទ្យាស្ថានពាណិជ្ជសាស្ត្រវិទ្យាស្ថានអភិវឌ្ឍសក្តិនកម្ពុជាឥណ្ឌាសាកលវិទ្យាល័យកម្ពុជាអន្តរជាតិវិទ្យាស្ថានអាជីវកម្មអន្តរជាតិវិទ្យាស្ថានពហុបច្ចេកទេសព្រះកុសុមៈសហការជាមួយសមាគមយុវជនសេដ្ឋកិច្ចកម្ពុជាដែលមានអាហារូបករណ៍វិស្វកម្មសំណង់ស៊ីវិលវិស្វកម្មអគ្គិសនីវិស្វកម្មអេឡិចត្រូនិកនិងវិទ្យាសាស្ត្រកុំព្យូទ័រជាច្រើនកន្លែងក្នុងឆ្នាំ2017របស់យុវជនសេដ្ឋកិច្ចកម្ពុជាសម្រាប់អាហារូបករណ៍ 100% ឬ 50% រយៈពេល4ឆ្នាំកម្រិតបរិញ្ញាបត្រនិងបរិញ្ញាបត្ររងដល់សិស្សជាប់និងធ្លាក់បាក់ឌុបហើយសិស្សានុសិស្សដែលបន្តការសិក្សាបរិញ្ញាបត្ររងឬបរិញ្ញាបត្រត្រូវមកបំពេញពាក្យស្នើសុំអាហារូបករណ៍នៅការិយាល័យអាហារូបករណ៍យុវជនសេដ្ឋកិច្ចកម្ពុជាដើម្បីចូលរួមអភិវឌ្ឍរាជធានីភ្នំពេញក៏ដូចជាទូទាំងប្រទេសផងដែរក្នុងពិធីសំណេះសំណាលជាមួយសិស្សានុសិស្សបញ្ចប់មជ្ឈមសិក្សាទុតិយភូមិគឺដើម្បីផ្សព្វផ្សាយការអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអាហារូបករណ៍ដល់សិស្សានុសិស្សលោកបណ្ឌិតលីសុភាពក៏បានថ្លែងនៅអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខរាជរដ្ឋាភិបាលក្នុងការដឹកនាំប្រទេសជាតិទាំងមូលទើបមានការកសាងអភិវឌ្ឍមកដល់សព្វថ្ងៃនេះនឹងអរគុណចំពោះឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដែលជានិច្ចការតែងតែចាស់ជំរុញនិងគ្រប់គ្រងក្នុងការបណ្ដុះបណ្ដាលយុវជនឲ្យមានអាជីពជំនាញពិតប្រាកដដល់យុវជននិងអរគុណចំពោះឯកឧត្តមប៉ាសុជាតវងទីប្រឹក្សាផ្ទាល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងជាប្រធានគណៈបកប្រជាជនរាជធានីភ្នំពេញដែលផ្ដល់ការគ្រប់គ្រងក្នុងការដឹកនាំនិងនាមលោកបណ្ឌិតជាប្រធានសមាគមយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញលោកបណ្ឌិតបានបដិញ្ញាថានឹងខិតខំបណ្ដុះបណ្ដាលធនធានមនុស្សឲ្យកាន់តែមានប្រសិទ្ធភាពខ្លាំងឡើងទៀតដើម្បីជាសសរទ្រូងដល់ប្រទេសជាតិទៅពេលអនាគតចា៎បាទអរគុណគឺថានេះគឺជាដំណឹងនិងជាឱកាសដ៏ល្អពិសេសវិសាលមែនទែនដល់សិស្សានុសិស្សដែលទើបតែនឹងជាប់បាក់ឌុបផងដែរបាទសិស្សានុសិស្សដែលគាត់ចង់បន្តឬបាទចង់បន្តថ្នាក់បញ្ញាបត្របញ្ញាបត្ររងឬក៏ជំនាញជីវៈទៅតាមខ្លួនស្រឡាញ់គេថាលោកដីសភាពលដូចជាខាងសំណាក់រាជរដ្ឋាភិបាលគាត់បានយកចិត្តទុកដាក់មែនទែនទៅលើសិស្សានុសិស្សទាំងអស់បាទគេថាទាំងសិស្សមានលទ្ធភាពទាំងមានលទ្ធភាពជុំនិងទាំងគ្មានលទ្ធភាពគឺអាចបានរៀនទាំងអស់គ្នាហើយគេថាអាហារូបករណ៍គឺមានចាប់ពី 50% រហូតដល់ 100% ហើយគេថាគុំមានការសហការជាមួយស្ថាប័នអប់រំដូចជាសកលវិទ្យាល័យជាស្ថានានាច្រើនមែនទែនដែលបានផ្ដល់ឱកាសឲ្យសិស្សនិស្សិតចូលរៀនជំនាញរបស់គាត់កញ្ញារចនាបាទហើយបើតាមការដឹងរបស់លោកបណ្ឌិតលីសុភាគាត់ថា
ចំពោះសិស្សនិស្សិតតែគាត់ចង់បន្តជំនាញរបស់គាត់ណាគាត់ត្រូវគិតលើចំណុច3បាទចំណុចទី1ទៅលើសក្តានុពលសក្តានុពលហ្នឹងគឺថាភាពជឿជាក់របស់គាត់បាទចំណុចទី2គឺជ្រើសរើសជំនាញមានជំនាញដែលគាត់ស្រឡាញ់ចំណុចទី3គឺទៅលើស្ថាប័នសិក្សាដែលគាត់ស្រឡាញ់អញ្ចឹងបាទគាត់ជ្រើសរើស3នឹងត្រូវបាទគឺថាមិនខុសទេបាទពិតជាល្អប្រសើរសម្រាប់អនាគតរបស់គាត់ហើយក៏ដូចជាធនធានមនុស្សបាទសម្រាប់កម្ពុជាយើងផងដែរឃើញថាករណីនេះក៏មានបងប្អូនមួយចំនួនចារៀននៅមុខវិជ្ជាដែលខ្លួនឯងអត់ស្រឡាញ់ទេហើយក៏រៀនតាមគ្រួសារឬមួយក៏រៀនតាមមិត្តភ័ក្តិដូច្នេះហើយអនាគតរបស់បងប្អូនហាក់បីដូចជានៅឆ្ងាយពីក្តីសុបិនរបស់ខ្លួនឯងដោយសារតែមានបងប្អូនមួយចំនួនដូចជាគាត់ចង់ធ្វើជាគ្រូបាទដើម្បីបណ្ដុះបណ្ដាលបងប្អូនជំនាន់ក្រោយប៉ុន្តែគ្រួសារបង្ខំឲ្យរៀនពេទ្យឬមួយក៏គិតថារៀនពេទ្យទៅអនាគតល្អរកថវិកាបានច្រើនហើយក៏ជួយមនុស្សផងដែរប៉ុន្តែបងប្អូនបែរជាអត់ស្រឡាញ់ទេមកវិជ្ជាហ្នឹងដូច្នេះហើយដាក់ចិត្តដាក់កាយទៅរៀនតាមពួកគាត់ឃើញថាមានបងប្អូនមួយចំនួនក៏បរាជ័យដោយសារតែទីមួយគឺខ្លួនឯងអត់ស្រឡាញ់ទេចា៎អកូននេះគឺតាក់ទងនឹងជំនាញមានថាបើសិនជាគាត់គិតជំនាញខុសឬក៏ទៅតាមមិត្តភ័ក្តិគឺមិនល្អដែរចា៎បាទហើយវាអាចធ្វើឲ្យយើងខាតពេលវេលាបាទខាតថវិកាក៏ដូចយកប៉ះពាល់ផ្សេងៗផងដែរបាទអរគុណ